ណាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាជាថ្មីនៅឃ្លីបថ្មីនេះម្ដងទៀតហ្នឹងហើយអញ្ចឹងឃ្លីបថ្មីនេះអាត្មានឹងសម្ដែងក៏ដូចជាលើកយកធម្មមិកថាខ្លីៗសម្ដែងអំពីបុណ្យផ្កាហ្នឹងហើយអំពីបុណ្យផ្កាណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយសម្ដែងអំពីបុណ្យផ្កាដូច្នេះញាតិញោមពុទ្ធបរិស័ទការប្រារព្ធធ្វើពិធីបុណ្យផ្កានេះមិនត្រឹមតែមានពីសម័យបច្ចុប្បន្នទេហ្នឹងហើយសម្បីថាសម័យពុទ្ធកាលក៏មានដែរហ្នឹងហើយមានតាំងពីសម័យពុទ្ធកាលហ្នឹងហើយបុណ្យផ្កាហ្នឹងញាតិញោមហើយសម័យពុទ្ធកាលនោះគឺច្រើនតែធ្វើផ្កាប្រាក់ហ្នឹងហើយគឺធ្វើផ្កាប្រាក់ច្រើនតែអាសំទោសញោមហ្នឹងហើយមិនមែនធ្វើផ្កាប្រាក់ឯងច្រើនតែធ្វើផ្កាធម្មជាតិហ្នឹងហើយសម័យពុទ្ធកាលសម័យដើមហ្នឹងគឺធ្វើដោយផ្កាធម្មជាតិមានផ្កាដែលយើងទៅបេះពីព្រៃផ្កាឈូកផ្កាអីជាដើមហ្នឹងដែលយើងទៅបេះពីព្រៃហើយភាគច្រើនសម័យនោះច្រើនតែព្រះជាអ្នកញោមហ្នឹងហើយច្រើនតែព្រះជាដែលជាអ្នកដឹកនាំធ្វើហ្នឹងហើយបុណ្យផ្កានៅសម័យនោះច្រើនតែព្រះជាដឹកនាំធ្វើហើយធ្វើនៅសម័យនោះដោយធ្វើនៅផ្កាប្រាក់ហ្នឹងហើយផ្កាប្រាក់មានផ្កាម្លិះផ្កាឈូកផ្កាអីជាដើមដែលផ្កាក្អូបក្អូបហ្នឹងច្រើនតែព្រះជាទ្រង់ត្រាស់អាមាត្យឲ្យទៅបេះផ្កាទាំងឡាយទាំងពូហ្នឹងដើម្បីយកមកបូជាហ្នឹងហើយយកមកបូជាដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងហ្នឹងហើយប៉ុន្តែសម័យពុទ្ធកាលនិងសម័យបច្ចុប្បន្នខុសគ្នាហ្នឹងហើយសម័យបច្ចុប្បន្នមានធ្វើបុណ្យផ្កាដែរប៉ុន្តែផ្កាមានផ្កាពីរហ្នឹងហើយផ្កាប្រាក់និងផ្កាធម្មជាតិហ្នឹងហើយគេហៅថាផ្កាវរិជាតិនិងផ្កាប្រាក់ហ្នឹងប៉ុន្តែបើយើងមើលបច្ចុប្បន្នភាគច្រើនគេធ្វើតែផ្កាប្រាក់ទេហ្នឹងហើយអាចធ្វើផ្កាធម្មជាតិតែគឺច្រើនតែធ្វើនៅផ្កាប្រាក់ប៉ុន្តែបើសម័យដើមដែលព្រះរាជាតែងតែធ្វើគឺផ្កាធម្មជាតិហ្នឹងហើយប៉ុន្តែដល់ឡែកក្រោយមកគឺមានការនៅក្នុងវត្តនៅក្នុងអារាមឯហ្នឹងត្រូវការសាងសង់ហ្នឹងហើយត្រូវការសាងសង់មានកុដិមានសាលាមានវិហារអញ្ចឹងទើបបានគេនាំគ្នាប្រពៃធ្វើបុណ្យផ្កាដែរប៉ុន្តែផ្កាគឺផ្កាប្រាក់ហ្នឹងហើយផ្កាធម្មជាតិក៏មានផ្កាប្រាក់ក៏មានប៉ុន្តែសម័យបច្ចុប្បន្ននឹងច្រើនតែផ្កាប្រាក់ដោយគេយកផ្កាសុបនិមិត្តដូចជាជួផ្កាផ្កាអីហ្នឹងគេយកមកចងហ្នឹងហើយចងនៅហ្នឹងគេមានលុយមានអីហ្នឹងញោមហ្នឹងហើយដាក់លុយក្រដាស់10,000ក្រដាស់5,000ក្រដាស់500អីចឹងគេចងធ្វើជាផ្កាហ្នឹងហើយគេចងធ្វើជាផ្កាគេឧបកិច្ចទៅជាផ្កាធម្មជាតិដែរប៉ុន្តែវាជាផ្កាប្រាក់ទេប៉ុន្តែគួរថាធ្វើឧបកិច្ចដូចជាផ្កាធម្មជាតិអញ្ចឹងហើយមូលហេតុដែលញាតិញោមពុទ្ធបរិស័ទគាត់ធ្វើផ្កាប្រាក់អញ្ចឹងព្រោះយើងយល់ឃើញថាអ្នកប្រាជ្ញរៀបរៀងហ្នឹងគាត់នឹកឃើញថាកាលណាបើយើងធ្វើផ្កាប្រាក់វាមានផលប្រយោជន៍សម្រាប់ដល់ភិក្ខុសង្ឃណាញាតិញោមហ្នឹងហើយមានផលប្រយោជន៍យ៉ាងម៉េចកាលណាបើញាតិញោមធ្វើដោយផ្កាប្រាក់ពេលដែលយកផ្កាទាំងឡាយទាំងពូងផ្កាទាំងផ្កាប្រាក់ផ្កាធម្មជាតិអីហ្នឹងយកមកវេប្រគេនដល់ភិក្ខុសង្ឃធម្មតាផ្កាធម្មជាតិមានផ្កាឈូកផ្កាម្លិះផ្កាអីហ្នឹងគួរតែយើងសម្រាប់យកបូជាអីធម្មតាតិចតួចអត់មានទៅការប្រើប្រាស់អីទេអាហ្នឹងវាបានតែប៉ុណ្ណឹងប៉ុន្តែបើផ្កាប្រាក់យកមកវេចំពោះភិក្ខុសង្ឃលោកអាចយកផ្កាប្រាក់ទាំងឡាយទាំងពូងយកទៅចាត់ចែងកសាងនៅក្នុងវត្តហ្នឹងហើយ
មានដូចជាកសាងខ្លោងទ្វារលបងវត្តកត់លោកព្រះវិហារសាលាឆាន់ឯជាដើមអញ្ចឹងបានសម័យបច្ចុប្បន្នយើងនឹងគេមិនសូវធ្វើជាបកាធម្មជាតិទេនឹងច្រើនតែបកាប្រាក់ប៉ុន្តែដោយហេតុថាបច្ចុប្បន្នហ្នឹងក៏គេមិនចោលបកាធម្មជាតិដែរញាតិញោមហ្នឹងហើយគេត្រូវតែធ្វើប៉ុន្តែគន់ថាគេធ្វើមាន2មានបកាធម្មជាតិផងបកាប្រាក់ផងហ្នឹងហើយបកាធម្មជាតិមានបកាឈូបកាម្លិះអីគេបេះយកមកគួរដាក់គោរពបូជាចំពោះព្រះសម្មាសម្ពុទ្ធអីហ្នឹងទៅចំណែកឯបកាប្រាក់គឺយកមកប្រគេនដល់ភិក្ខុសង្ឃមានគ្រូចៅអធិការគ្រូសោតឆ្វេងសោតស្ដាំដើម្បីបវរណាប្រគេនទៅជាបច្ច័យដើម្បីយកឲ្យព្រះអង្គប្រើប្រាស់និងកសាងវត្តនឹងញាតិញោមពុទ្ធបរិស័ទហើយញាតិញោមដឹងហើយថាការធ្វើបុណ្យប្រការនេះគឺបានអានិសង្ឃផលាបុណ្យនឹងគឺបានច្រើនហ្នឹងហើយបានច្រើនដែរញាតិញោមហ្នឹងហើយបានច្រើនអានិសង្ឃបុណ្យប្រការហ្នឹងព្រោះវាមានចេះអានិសង្ឃបុណ្យប្រការញាតិញោមអាត្មានឹងនិទានរឿងនៅក្នុងសម័យពុទ្ធកាលឲ្យញាតិញោមបានស្ដាប់អំពីអានិសង្ឃបុណ្យប្រការហ្នឹងបន្តិចណាញាតិញោមហ្នឹងហើយនៅក្នុងសម័យពុទ្ធកាលញាតិញោមគេហៅថាមាននាងម្នាក់ហ្នឹងហើយមាននាងម្នាក់នាងនឹងក្រោកពីព្រឹកក្រោកពីព្រឹកស្រោដងទឹកដងអីចឹងទៅដងទឹកហ្នឹងញាតិញោមដងទឹកម្ដងទឹកនឹងទឹកម្ដងទឹកក្បែរផ្ទះហ្នឹងយកទៅស្រោចយកទៅស្រោចដំណាំពេលដែលយកទៅស្រោចដំណាំចៃដន្យពេលនោះនាងសម្លឹងទៅឃើញមានផ្កាណោងហ្នឹងញាតិញោមផ្កាណោងដែលយើងយកហូបផ្លែសប្ដថ្ងៃហ្នឹងណាហ្នឹងហើយផ្កាណោងដែលយើងយកហូបផ្លែសប្ដថ្ងៃនាងមើលទៅឃើញផ្កាហ្នឹងវាពណ៌លឿងឆ្អៅស្អាតចឹងទៅនាងក៏គិតថាយេបើអញបេះផ្កានឹងយកទៅបូជាយកទៅបូជាប្រហែលជាមើលទៅបានបុណ្យបានកុសលច្រើនហើយចៃដន្យពេលនោះគេធ្វើចេតិយដើម្បីតម្កល់នៅអធិធិធរបស់ព្រះសម្មាសម្ពុទ្ធនឹងក្បែរទេះនាងនឹងក្បែរទេះនាងម្នាក់នឹងអញ្ចឹងនាងគិតថាបើសិនជាអញបេះផ្កាណោនឹងដើម្បីយកទៅបូជាដល់ប្រជាដីដើម្បីជាការគោរពនឹងការជ្រះថ្លារបស់អញនឹងបានបុណ្យបានកសលនាងនឹកឃើញអញ្ចឹងគិតអញ្ចឹងញាតិញោមដែលហៅថាបុណ្យដុសចេញពីក្នុងចិត្តរបស់នាងអត់មានបណ្ណាប្របូលអត់មានបណ្ណាប្រាប់ទេគឺហៅថាបុណ្យនឹងចេញពីចិត្តរបស់នាងតែម្ដងហ្នឹងហើយចេញពីចិត្តរបស់នាងតែម្ដងដល់ពេលអញ្ចឹងនាងគិតឃើញអញ្ចឹងហើយក៏បញ្ញាហ្នឹងហើយបញ្ញាបេះផ្កាណោហ្នឹងហ្នឹងហើយបញ្ញាបេះផ្កាណោហ្នឹងដើម្បីយកទៅបូជានៅចេតិយដែលគេធ្វើសម្រាប់តម្កល់ឆ្អឹងក៏ដូចជាអធិធិធរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងនាងក៏បានបេះមកបាច់ហ្នឹងហើយបេះមកបាច់ដើរទៅនាងនឹងដើរទៅញាតិញោមដោយហេតុថាត្រេកអរពេកហ្នឹងញាតិញោមដូចថាយើងសប្បាយចិត្តរឿងអ្វីមួយដើរហ្នឹងរបៀបថាដូចជាយើងសប្បាយពេកដូចជាជ្រៀងផងដូចជារួមអីចឹងតាមផ្លូវអលេះអលែងអីតាមផ្លូវចឹងសប្បាយពេកសបាយថាបានយកបកាទៅបូជាចេតិយរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងសបាយចិត្តមែនទែនពេលដែលអញ្ចឹងជួនកាលវាចៃដន្យថានាងទៅនឹងមិនទាន់ទៅដល់ចេតិយរបស់ព្រះសម្មាសម្ពុទ្ធផងហ្នឹងមិនទាន់ដល់ទេតែដល់ពាក់កណ្ដាលផ្លូវចៃដន្យពេលហ្នឹងមានគោវាកើតកូនហ្នឹងហើយគោវាកើតកូនដល់ពេលគោវាកើតកូនឃើញនាងដើរអាលេះអាលាស់ជ្រៀងអីចឹងហើយគោវាស្មានថា
ថានាងនឹងមកធ្វើបាបកូនធ្វើបាបអីវាអញ្ចឹងញាតិញោមហ្នឹងហើយក៏បោលហ្នឹងហើយគោនោះក៏បោលសម្ដៅទៅរកនាងនឹងបុកនាងនឹងស្លាប់បុកញោមគេហៅថាជួលហ្នឹងហើយជួលនាងនឹងស្លាប់ដោយអំណាចដែលនាងរៀបនឹងស្លាប់ហ្នឹងនាងមានចិត្តជ្រែកអចំពោះការថ្វាយបកាចំពោះចេតិយព្រះសម្មាសម្ពុទ្ធនឹងពេកញាតិញោមហ្នឹងហើយចំពោះព្រះសម្មាសម្ពុទ្ធនឹងពេកមានការសបាយត្រេកអរចំពោះព្រះសម្មាសម្ពុទ្ធនឹងពេកដោយហេតុដែលនាងចិត្តត្រេកអរចេះថានឹងពេកពេលដែលនាងគូបុកស្លាប់អីហ្នឹងទៅកើតជាទេវតាហើយទៅកើតជាទេវតាញាតិញោមពណ៌សម្បុររបស់នាងទាំងសាច់ទាំងសម្លៀកបំពាក់របស់នាងពណ៌ឡើងលឿងដោយអនុងចឹងដែលគេហៅថាព្រះនាងអនុជាហ្នឹងហើយដែលគេហៅថាទេពធីតាអនុជាអនុជាហ្នឹងជាភាសាបាលីអនុជាអនុជាយើងប្រែខ្មែរថាផ្កាអនុងនឹងអញ្ចឹងនាងនឹងក៏បានទៅកើតជាទេវតានាងទេពធីតាអនុជាហៅថាទេពធីតាផ្កាអនុងនឹងហ្នឹងហើយកើតជាទេពធីតានាងអនុជាអីចឹងញាតិញោមស្រស់ស្អាតដាច់ពពុទេវតាទាំងឡាយទាំងពួងអញ្ចឹងទេវតាទាំងឡាយទាំងពួងនឹងក៏ឆ្ងល់ញាតិញោមហ្នឹងហើយឆ្ងល់ណាស់ឆ្ងល់នឹងទេពធីតាម្នាក់ហ្នឹងណាហេតុអីបានមកកើតជាទេវតាដែរប៉ុន្តែមកកើតជាទេវតាហេតុអីក៏មានរូបសម្បត្តិនឹងស្អាតជាងគេម៉េះហ្នឹងហើយហើយញាតិញោមដូចដឹងស្រាប់ហើយផ្កាណងពួរឡើងលឿងឆ្អិនឆ្អៅហីមិនស្អាតមិនញាតិញោមហ្នឹងហើយបោសាច់យើងពួរអញ្ចឹងមើលទៅក៏ស្អាតដូចតែផ្កាណងអញ្ចឹងពេលអញ្ចឹងទេវតានឹងក៏ឆ្ងល់ហ្នឹងហើយពពុទេវតានៅក្នុងឋានសួគ៌នឹងឆ្ងល់ក៏បានសួរនាងហ្នឹងថាមើលនាងយើងខ្ញុំទាំងអស់ហ្នឹងមានចម្ងល់ដើម្បីឆ្ងល់ស៊ូនាងបន្តិចទេពធីតានាងបកាអនុជាហ្នឹងក៏បានស៊ូថាឥឡូវមានចម្ងល់អីសុំស៊ូមកទេពធីតាទាំងឡាយទាំងពួងស៊ូថាខ្ញុំឆ្ងល់ថាហេតុអីបានជានាងស្លាប់ទៅតាមមនុស្សមកកើតជាទេវតាហើយមានពណ៌សម្បុរឡើងពណ៌លឿងទាំងអស់ចឹងហ្នឹងហើយឆ្ងល់ហើយមានពណ៌សម្បុរឡើងពណ៌លឿងស្រស់ស្អាតជាងពពុទេវតាទាំងឡាយទាំងពួងអញ្ចឹងនាងអនុជានឹងអត់ចង់ហ៊ានប្រាប់ទេថាខ្ញុំចង់ហ៊ានប្រាប់ទេដោយសារតែបនខ្ញុំធ្វើបនអំតិចអំតិចទេអត់មានបនច្រើនទេធ្វើបនបន្តិចបន្តួចទេទៅពេលអញ្ចឹងទេវតានឹងក៏មិនជឿដែរថាវាមិនដែលអាណាធ្វើបនមកបន្តិចមកបន្តួចឲ្យបានមកកើតទៅជាទេវតាទេមិនដែលទេមើលប្រាប់បន្តិចមើលដល់ពេលដែលទេវតាស៊ូដេញចុះដេញឡើងនាងអនុជានឹងក៏ដាច់ចិត្តប្រាប់ថាចេះខ្ញុំកាលនៅជាមនុស្សនឹងខ្ញុំបានឃើញផ្កាណោងនឹងវាផ្កាល្អពេកហើយខ្ញុំនឹងក៏បេះផ្កាណោងនឹងដើម្បីយកទៅបូជាចេតិយដែលគេតម្កល់នៅព្រះអធិធិធរបស់ព្រះសម្មាសម្ពុទ្ធនឹងប៉ុន្តែដោយហេតុដែលខ្ញុំយកទៅបូជាមិនទាន់បានបូជាផងទៅដល់ពាក្យកដាផ្លូវមានគោវាទើបកើតកូននឹងវាស្មានថាខ្ញុំនឹងទៅធ្វើបាបកូនវាបុកខ្ញុំវាជួលខ្ញុំស្លាប់ទៅហើយពេលដែលខ្ញុំស្លាប់ចេញពីមនុស្សនឹងមកខ្ញុំមកកើតជាទេវតានឹងដោយមិនដឹងខ្លួននឹងផងហ្នឹងហើយស្រាប់តែស្លាប់ពីមនុស្សខ្ញុំមកកើតជាទេវតាស្រាប់តែមានពួរដោយប្រការនោះអញ្ចឹងទេវតាក៏នាំគ្នាស្ញើចសរសើរញាតិញោមថាអូនាងពិតជាមានបុណ្យខ្ពង់ខ្ពស់មែនសំបីតែប្រការនោះមួយបាច់ហ្នឹងហើយយកទៅបូជាចំពោះចេតិយរបស់ព្រះសម្មាសម្ពុទ្ធធ្វើឲ្យនាងកើតមកជាទេវតាហើយមានរូបរាងស្រស់ស្អាតជាងទេវតាទាំងឡាយទាំងពួងណាញាតិញោមឃើញទេ
ពរនឹងធ្វើឲ្យទេវតាស្ញើចសរសើរនឹងផលបុណ្យនឹងអានិសង្សរបស់នាងណាញាតិញោមស្ញើចសរសើរចំពោះនាងអនុជានឹងហើយនាងអនុជានឹងដែលញាតិញោមទៅវត្តឲ្យញោមមើលក្នុងពហិយទៅហ្នឹងហើយមើលក្នុងពហិយទៅដែលគេទៅសេគំនូថាព្រះនាងអនុជាហើយមានរូបគោមកបុកនាងនឹងគឺនាងនឹងហើយដែលយកបកាទៅថ្វាយចេតិយព្រះសម្មាសម្ពុទ្ធនឹងហ្នឹងញាតិញោមនឹងដែលអាត្មាលើកមកនឹងគឺចង់បញ្ជាក់ពីអានិសង្សនៃបុណ្យបកាណាញាតិញោមហ្នឹងណាអញ្ចឹងបុណ្យមួយមួយសុទ្ធតែមានអានិសង្សញាតិញោមហ្នឹងហើយសុទ្ធតែមានអានិសង្សផ្សេងពីគ្នាបុណ្យបកាបានអានិសង្សអញ្ចឹងទៅហើយបុណ្យអីផ្សេងបានអានិសង្សផ្សេងពីហ្នឹងទៅញាតិញោមឃើញទេអញ្ចឹងនឹងបន្តែអាត្មាសម្ដែងឃ្លីបនេះមិននិយាយពីអានិសង្សអីទេគឺអាត្មាសម្ដែងពីតកតងនឹងបុណ្យបកាហើយតកតងនឹងបុណ្យបកាហើយអាត្មានឹងសម្ដែងតែពីអានិសង្សបុណ្យបកាទេដូចជាអាត្មាលើកជាបុគ្គលិដ្ឋឋាននឹងរឿងមាញ់មាញ់យកមកបញ្យលញាតិញោមចឹងហ្នឹងហើយជាអានិសង្សនៃការបុណ្យបកាយ៉ាងណាមិញញាតិញោមជាពុទ្ធបរិស័ទសពថ្ងៃក៏ចឹងដែរហ្នឹងហើយញាតិញោមយកបកាធម្មជាតិបកាប្រាក់យកមកបូជានឹងក៏បានអានិសង្សដូចនឹងអនុជានឹងដែរណាញាតិញោមហ្នឹងហើយដូចគ្នានឹងដែរសម្បីតែយើងយកបកាប្រាក់យកមកធ្វើជាបកាធម្មជាតិក៏ដោយប៉ុន្តែមានថាទឹះដៅរបស់យើងនឹងគឺមានចិត្តជ្រះថ្លាហ្នឹងហើយចិត្តជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធក៏ដូចជាជ្រះថ្លាចំពោះសង្ឃសាវកដែលជាសក្ខិបុត្ររបស់ព្រះសម្មាសម្ពុទ្ធញោមបូជាទៅគឺរំលែងបាននូវបុណ្យបាននូវកុសលហើយបុណ្យនូវកុសលញាតិញោមបើវាយើងហើយថាពេលខ្លះទៅបនយើងខ្លាំងហើយតឹងវាឲ្យយើងឃើញទួននឹងភ្នែកក៏មានហើយបើវាមិនឲ្យយើងឃើញនៅក្នុងជាតិហ្នឹងទេជាតិក្រោយគឺវានឹងហុចផលនៃអានិសង្សនឹងឲ្យហើយគឺមិនបាត់ជាដាច់ខាតញាតិញោមញោមខ្លះថាអញខំធ្វើបននៅរួមខ្លាចទៅពេលអញស្លាប់ទៅបននឹងមិនទៅតាមអញអត់ទេញាតិញោមហ្នឹងហើយចំពោះដែលញាតិញោមពុទ្ធបរិស័ទខំធ្វើឲ្យគឺបានហ្នឹងហើយទោះបីញោមនៅរស់ក្តីញោមស្លាប់ទៅក្តីគឺវាមិនចោលយើងទេបងគឺតែងតែជួយយឹតយោងសណ្ដោងយើងមិនឲ្យយើងទៅកើតនៅជាប្រែតនរកដេរឆានអសូរកាយទេញាតិញោមហ្នឹងហើយគឺមិនចោលយើងទេទោះបីយើងស្លាប់ទៅក៏បងទៅតាមជួយយើងដែរយើងមានបុណ្យច្រើនបុណ្យហ្នឹងរុញទៅកើតជាទេវតាយើងមានបុណ្យល្មមមកកើតមកជាមនុស្សប៉ុន្តែសູ່ថាចុះបើញាតិញោមពុទ្ធបរិស័ទគ្មានបុណ្យសោះទៅកើតជាអីបើញាតិញោមមិនបានធ្វើបុណ្យសោះនឹងហើយតែក្រោមហើយអត់មានទៅលើទេញាតិញោមណានឹងហើយតែក្រោមហើយមានប្រែតមាននរោអសូរកាយដេរឆានឯហ្នឹងគេនៅរោងចាំយើងហើយណាញាតិញោមនឹងហើយតើហើយតើហ្នឹងហើយដែលយើងអត់មានបុណ្យមានកុសលអីនោះណាញាតិញោមព្រោះតែមានរឿងហេតុអស់ចាអញ្ចឹងណាញាតិញោមនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធមានរឿងហេតុថាយើងធ្វើបុណ្យភ្លាមយូរកាលផលបុណ្យនោះវាឲ្យភ្លាមជួនកាលបើវាមិនឲ្យភ្លាមភ្លាមទេទួលដែលយើងស្លាប់ទៅបានវាឲ្យហ្នឹងហើយអានិសង្សនៃបុណ្យហ្នឹងហើយញាតិញោមមួយចំនួនគាត់នៅរៀងឆោតចេះដែរឆោតថាខ្ញុំកណាខំធ្វើបុណ្យណាកូនចាស់ហ្នឹងហើយខំធ្វើបុណ្យណាប៉ុន្តែធ្វើបុណ្យទៅខ្ញុំកណាដូចជាមិនសូវជាចេះតែឈឺចេះតែអីចឹងតាមពិតញាតិញោមអារឿងឈឺរឿងជាហ្នឹងមិនមែនមកពីការញោមធ្វើបុណ្យទេតាមពិតអារឿងញោមឈឺនៅក្នុងជាតិនឹងមកពីកម្មជាតិមុននោះទេហ្នឹងហើយមកពីកម្មជាតិមុននោះទេព្រោះជាតិមុននឹងថាញោមធ្វើអីខ្លះទេបានតែជាតិនឹងឈឺប៉ុន្តែព្រះអង្គបានសម្ដែងថាអ្នកដែលកើតមកមានរោគាព្យាធិច្រើនពីជាតិមុនយើងបៀតបៀនសត្វយើងសម្លាប់សត្វអញ្ចឹងជាតិនឹងយើងឈឺច្រើន
ហើយយ៉ាងណាមិញជាតិនឹងយើងខំធ្វើបុណ្យមែនយើងខំធ្វើបុណ្យហើយធ្វើបុណ្យប៉ុន្តែបុណ្យនោះវាមិនទាន់ឲ្យផលវាមិនទាន់ឲ្យផលនៅក្នុងជាតិនឹងមែនប៉ុន្តែពេលដែលយើងស្លាប់ទៅវានឹងឲ្យផលហើយបុណ្យនេះនឹងហើយញាតិញោមគឺមិនតណាទេញាតិញោមឈប់ឆោតអញ្ចឹងញាតិញោមខ្លះហើយខ្ញុំកណាខំធ្វើបុណ្យធ្វើទានណាប៉ុន្តែដូចជាមិនមានមិនបានគេសោះនៅតែក្រអារឿងក្ររឿងមានកុំបន្ទោសបុណ្យបន្ទោសបាបឯញាតិញោមអានេះទី1តាក់ទងនឹងញាតិញោមផ្ទាល់ដែររឿងបញ្ហារ៉ូស៊ីទី2តាក់ទងនឹងកម្មផលដែលញាតិញោមបានសាងវិជាតិមុននេះនោះទេណាចំណែកឯជាតិនេះយើងធ្វើបុណ្យនៅជាតិនេះគឺបុណ្យជាតិនឹងគឺបានហើយណាញាតិញោមយើងធ្វើនៅជាតិនឹងបុណ្យជាតិនឹងគឺបានហើយបានសម្រាប់នៅជាតិខាងមុខនោះទៀតណាពីបដូរជាយើងធ្វើស្រែធ្វើចាការអញ្ចឹងណាញាតិញោមបើឆ្នាំហ្នឹងញោមធ្វើស្រែឆ្នាំក្រោយញោមមានស្រូវហូបហើយប៉ុន្តែបើឆ្នាំហ្នឹងញោមមិនធ្វើស្រែហើយឆ្នាំក្រោយបានអីហូបគឺអត់មានអីហូបទេយ៉ាងណាមិញញោមកើតមកជំនួសក៏ចឹងដែរជាតិនឹងញោមធ្វើបុណ្យជាតិក្រោយញោមបានជំនួសទៀតឬមួយក៏ជាទេវតាហើយបើជាតិនឹងញោមបានធ្វើបុណ្យធ្វើទានធ្វើកុសលអីជាតិក្រោយនឹងតើជាស្អីទេណាញាតិញោមហើយអារឿងកើតមកឈឺច្រើនរឿងស្អីចានមានរោគាព្យាធិបិទបិនមានចេះមានចោះអានេះមកវិកម្មចាស់របស់យើងទេវិជាតិមុននោះទេមិនថាយើងបានប្រព្រឹត្តអីប្រព្រឹត្តអីទេញាតិញោមណាហ្នឹងហើយឈប់ឆោតត្រង់ចំណុចហ្នឹងអញ្ចឹងឃ្លីបខ្ញុំកណាអាត្មាភាពមកប៉ុណ្ណេះចាស់ហ្នឹងហើយសម្ដែងអំពីបុណ្យបកានិងអានិសងបកានឹងសង្ឃឹមថាញាតិញោមនឹងបានយល់ហើយនឹងជួយ share ចែកចាយឲ្យញាតិញោមពុទ្ធបរិស័ទផ្សេងផ្សេងបានស្ដាប់នឹងចែកជាធម្មទាននឹងបានបុណ្យបានកុសលទាំងអស់គ្នាហ្នឹងហើយសូមចម្រើនពរលា